យល់ប្រៃមានដំណំមកໄວះខ្លះដែលអ្នកគួរតែយល់ដឹងជិះវៀងមានគ្រោះថ្នាក់ដោយមិនដឹងខ្លួនដោយជាយថាហេតុក្នុងពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាដំណើរកសានតាមបែបផ្សេងផ្សេងនិងខុសប្លែកពីគ្នាផងដែរក្នុងនោះគេសំកត់ឃើញមានការដំណើរកសានបែបផ្សងប្រេងរបស់តង់ទៅនឹងតំបន់ប្រៃភ្នំហាក់ កំពុងតែទទួលបាននូវប្រជាប្រិយភាពខ្លាំងជាពិសេសពីសំណាក់យុវវ័យដែលចង់លំហែអារម្មណ៍ជាមួយនឹងទេសភាពប្រៃភ្នំស្រូបយកខ្យល់អាកាសបរិសុទ្ធគួចគុណសម្រស់ធម្មជាតិរំសាយទុកកង្វល់ជាមួយនឹងមិត្តភក្តិស្និទ្ធជាដើមតែជាការបិទអ្នកដែលនិយមចូលចិត្តធ្វើដំណើរកម្សាន្តបែបនេះគឺគួរតែដឹងផងដែលថានៅតាមតំបន់ប្រៃភ្នំជ្រៅៗបើតាមជំនឿរបស់ចាស់ចាស់តែង តែហាមប្រានក៏ដូចជាមានដំណំមួយចំនួនព្រោះនៅគន្លែងទាំងនោះគឺសតតែជាកន្លែងដែលមានម្ចាស់ទឹកម្ចាស់ដីនៅចាំថែរក្សាដូចជាអរុគរៈអ្នកតាប្រលឹងព្រីបិសាចជាដើមដូច្នោះហើយតើបបានជាចាស់ចាស់នៅពេលដែលដឹងថាមានកូនចៅត្រូវធ្វើដំណើរទៅក្នុងព្រៃជ្រៅជ្រៅនោះតែងតែផ្ដាំផ្ញើថាត្រូវចេះប្រយ័ត្នមាត់កព្រោះការដែលพลิកផ្លួន ការលេងសើចមិនគោរពមត់ក៏មិនកិតមិនជាបែបជាប្រមាថផ្សេងៗនោះនឹងអាចបង្កទៅជាគ្រោះថ្នាក់មកដល់ខ្លួនឯងនឹងអ្នកធ្វើដំណើរជាមួយគ្នាផងដែរជាមួយនេះដែលបងតាមសម្ដីលោកវង្សមณีតាដាវសាវឌីដែលជាគ្រូមន្តអាគមមួយរូបបានលើកឡើងពាក់ព័ន្ធនឹងចំនួននេះផងដែរថា សម្រាប់អ្នកចូលចិត្តទៅកំសានឬចូលទៅបោះតង់ក្នុងតំបន់ព្រៃភ្នំក៏តែមាននៅការប្រុងប្រយ័ត្នខ្ពស់នឹងគួរតែដឹងនៅដំណាំខ្លះខ្លះជាមុនសិនមុនពេលចូលទៅក្នុងព្រៃភ្នំជាលក្ខណៈដំណើរកំសានហើយដំណាំទីនេះមានដូចជាដំណាំទី1ទោះបីជាយើងឃើញអ្វីក៏ដោយក៏កំចាំងដឹងចង់លឺឬតបាស់បលរបស់គេឲ្យសោះឧទាហរណ៍ដូចជា ស្មៅគួយដែលគេចងដើមឈើឬរបស់ដែលគេសែនប្រេនដាក់ចោលនៅក្នុងព្រៃព្រោះរបស់ទាំងអស់នោះពេកខ្លះវាជាតំណានដែលគេសែនទៅឲ្យឲ្យមួយក៏អាចថាបានតំណំទី2ហាមដាច់ខាតឃើញឲ្យឲ្យដោយសัตว์ឲ្យក៏ដោយត្រូវធ្វើចិត្តឲ្យរងមុំកុំស្រែកឆោឡគុំស្រែកជេគុំប្រតិចព្រោះឲ្យឲ្យ បានឃើញនោះអាចជាប្រលឹងព្រីបិស័យឬអរុរៈអ្នកតានៅពេលខ្លះគេលេងសើចជាមួយយើងក៏អាចថាបានដែរដំណំទី3ហាមដាច់ខាតនិយាយលេងជាមួយនឹងមិត្តភ័ក្តិដោយសម្តីអសុរោះជេរគ្នាមិនសមរម្យឧទាហរណ៍អាស្លាប់ឬអាងាប់ជាដើមប្រុសរឿងហេតុអាចកាត់ឡាងដោយទៅតាមនឹងពាកសម្តីដែលយើងបានជេរនោះពេតប្រកាត់មិនដំណំទី4ហាមនិយាយថាកន្លែងនេះស្អាតខាងណាស់ចង់រូននៅទីនេះ ព្រោះបើនិយាយបែបនេះគេអាចនឹងយោគយល់ຕົកនៅទីកន្លែងនេះពេលប្រកាសមែនដំណំទី5ហាមលែងល្បែងដោយជាល្បែងខ្មោចកម្ប៉ងល្បែងលែងសួរខ្មោចព្រោះខ្លាចមានមជ្ឈដ្ឋានរដ្ឋសារនៅទីនោះប្រកាន់ធ្វើឲ្យយើងវង្វេងផ្លូវឬអាចធ្វើឲ្យយើងមានគ្រោះថ្នាក់ណាមួយដំណំទី6ហាមចងបានរបស់ដាននៅកន្លែងនោះពេលខ្លះអ្នកថែរដ្ឋសារនៅកន្លែងនោះគេ រចនាសម្ព័ន្ធរបស់នោះនៅទីកន្លែងនោះបង្ហាញរបស់នោះនឹងវត្ថុផ្សេងៗដែលធ្វើយើងចង់បានតែអ្នកដែលចង់បានរបស់គេភាកច្រានតែដាលបានសក់នោះទេដូច្នេះសម្រាប់អ្នកដាលបានជួបហេតុការណ៍នឹងនយាយខុសមាត់ខុសកបានឃើញអ្វីបិទេសបដាក្នុងពេលនោះមានវិធីសាស្ត្រមួយគឺកំផ្ដាល់អតិពលទៅលើវិញ្ញាណម្ចាស់ប្រីខ្លាំងពេក ហើយចាប់ដើមរំលឹកទៅដល់គុណមេដាបៃដាគេបង្អោះព្រោះគ្មានអ្វីដែលល្អនឹងស័ក្តិសិទ្ធជាងប alé គុណមេដាបៃដាទៀតនោះទេឬម្យ៉ាងទៀតអាចលុតជង្គង់សំពះមិនចាស់ទឹកមិនចាស់ដីសុំកម្មាទោសនៅអ្វីដែលបានធ្វើខុសក៏ប៉ុន្តែនៅក្នុងពេលសុំកម្មាទោសនោះហាមដាច់ខាតគឺការសន្យាធ្វើឲ្យជាប់មុតជាប់កអូទាហរណ៍ដូចជាសន្យាថាសុំឲ្យកូនចៅសុខសប្បាយហើយ ចាំកូនចៅຕະឡប់មកសែនប្រេនវិញជាដើមព្រោះអាចនឹងធ្វើឲ្យយើងមានគ្រោះថ្នាក់ដោយសារតែការសន្យានុបានប្រសិនបើយើងមិនអាចធ្វើបានឲ្យគេយ៉ាងណាមិញទាំងនេះក្រន់តែជាការចូលរួមចែករំលែកនូវជំនឿនិងដំណំខ្លះខ្លះដែលចាស់ចាស់បូរាណខ្មែរយើងដែលពួកគាត់ធ្លាប់បានជួបប្រទេសតែបំណោះជារួមសម្រាប់ការជឿឬមិនជឿគឺអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់តែបំណោះក៏ប៉ុន្តែបើមិនជឿសូមកុំប្រមាថ ផងដែរនេះគឺជាព័ត៌មានមួយតេតិនជាមួយនឹងពេជួប្រៃតាមានដំណំអ្វីខ្លះដែលយើងគូយល់ដឹងនឹងចេះវិញមានក្រឹតថ្នាក់ដោយយថាហេតដោយប្រការណាមួយនោះតេជាមួយនឹងព័ត៌មានខាងលើនេះជានដល់ទីបញ្ចប់ហើយអរគុណណាស់ប្រិយមិត្តអោកគ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានព័ត៌មាននេះតាំងពីដើមរត់មកនៅពេលនេះខ្ញុំបាទសូមអគុណនិងសូមជម្រាបលានឹងវិលជួបគ្នានៅឱកាសក្រោយជាបន្តទៀត